ឥឡូវយើងដោះប្របែកដូរស្នូសិនមកបាទបើសិនជាយើងត្រូវការដូរស្នូនេះវាមានស្ទះវាណាបាទដោះស្ទះនឹងនឹងទេវាអត់ចេញទេចឹងខ្ញុំបង្ហាញទាំងអស់ហ្មងដូរស្រួលមកបាទមានប្រឡងមកវាបើប្រឡងរបស់ចិនអីវាប្រើវីសធម្មតាទេស៊ីនទេគឺប្រឡងខ្មៅហើយបាទប្រជ្រុង6ជ្រុងទៀតខ្មៅស៊ីន6ជ្រុងក្បាលវាហើយយើងដកបានហើយយើងទាញវាចេញមកបាទញូនេះមកគោះវាចេញតិចអាហ្នឹងជួនកាលទៅវារៀងធូរល្មមតែនេះរៀងអេមយើងគោះវាតិចមកគោះនេះមកបាទលុបបាទអញ្ចឹងបើសិនជា snow ខូច snow អីយើងត្រូវការទិញបាទលេខកូដវាគឺ2ដង26 7ថ្មិញណានេះបាទយើងមើលម្ញងមើលវាហើយម្ញងនេះវាអាចសឹកអាចខូចអីដែរបាទតែនេះនៅស៊ីនមកគេហើយនៅស្អាតទេបាទអញ្ចឹងថ្មិញរបស់វាយើងរាប់មកបាទ1 2 3 4 5 6 7ហើយវាងាកងាកឆ្វេងណាមើលសាច់ងាករបស់វាណាងាកឆ្វេងបើងាកស្ដាំងាកចេះអញ្ចឹងដល់ពេលយើងទៅត្រូវការដោះដូរយើងទិញគ្រឿងបន្លាស់ដូរយើងមើលសំខាន់ម្ញងតែដាក់មកម្ញងខុសគឺខុសហើយដាក់ចូលទេហើយបដោយវាទំហំរបស់វាបាទយើងត្រូវមើលតែកម្រខុសឲ្យតែប្រាប់លេខកូដគេត្រូវបាទអ្នកលក់តែគេស្គាល់បាទបាទអត់មានលេខកូដទេយកគំរូទៅទៅបាទតែបើថាកំងវ៉ាន់ខាងគ្រូអត់បាក់ប្រាប់លេខកូដមកបាទអញ្ចឹងនេះយើងដកមកកណាត់ក្រោយណាបាទយើងរកអ៊ិចត្រតតិចមកគ្រឿងនេះគឺមកតើនេះខ្ញុំនិយាយចឹងបាទគឺគេមិនសូវប្រើច្រើនទេតើនេះគេសូវហូបសុកអីបាទនេះវានៅជាប់មកទៀតបាទបាទថតនេះទៀតនៅជាប់និយាយប៊ីស្តុងពីស្តង់វានេះគឺនៅនេះស្មីហាស្មីណាបាទគឺវានៅក្នុងនេះបាទទុំទីវានេះបាទអញ្ចឹងស្មីដែលពីស្តង់ដែលល្អបាទអត់ទាន់សឹករេងគឺចាំមើលណានេះបាទសើវាអុកខ្យល់ឡើងវាណែនខ្យល់ដឹងដូចពីស្តង់ម៉ូតូអញ្ចឹងតែវាអត់មានដៃយេនទេវាប្រើខ្យល់អុកឡើងវិញលួយនេះអុកលួយមុខវាមកបាទលួយមុខវានេះក្នុងវាហ្នឹងបាទយើងមានមកកណាត់មុខទៀតតែយើងអត់ផ្នែកមេកានិកមាននេះសិនណាបាទនេះនៅសល់កែងសល់អីវាត្រូវតាក់ហើយបាទនេះញងនេះគេដាក់ឈរចឹងសំណុំវាណាបាទដល់ពេលដែលវាវិលនេះញងនេះធំមួយតាក់មួយស្នូស្នូហ្នឹងមកវាតាក់បាទបាទហើយនឹងអង្គុញហ្នឹងបាទនេះគេហៅបដាអង្គុញណានេះគេហៅញងឈរបាទញងឈរអានេះស្មីស្តង់អានេះចកេះដៃចកេះវាបាទដៃអ៊ុយអ៊ុយណាបាទរៀងវាដូចអក្សរ U ហើយប្រាំងអក្សរអ៊ុយហ្នឹងបាទទៅស្កត់ស្កត់ដាងគុញបាទអញ្ចឹងជាមួយខ្ញុំប្របែកឲ្យមើលតើវាដោះវាមិនខ្លះបាទអានេះម្ញងនេះទាំងត្រូវដកជួនកាលវាជាប់នៅក្នុងជាប់ទៅហើយអុកវាទៅហើយដកមកប៉ុណ្ណេះហើយវាស្តង់នេះយើងទៅដកវាសិនទៅបាទហ្នឹងវានៅកហ៊ូឡតអញ្ចឹងសមីនេះបាទសមីនេះសាច់សៀមវាក្រាស់សាច់អាយចិនហ្នឹងវាមិនក្រាស់អញ្ចឹងទេបាទនេះសាច់កាយវានឹងស្អាតហើយយើងតាមសូវធ្វើនេះតើទឹកថ្មីហ្នឹងខ្លាញ់នៅខ្លាញ់ស៊ីនរបស់គេទាំងអស់អញ្ចឹងដើម្បីយើងដោះអឺបដាអង្គុយនេះបានយើងឆ្កឹះនេះសិនឆ្កឹះដៃអ៊ុយនេះបាទហ្នឹងរឹងដែរបាទដល់ឆ្កឹះចឹងបានយ៉ាងទៀតបើឆ្កឹះមកទេបាទគឺវាមានវិធីសាស្ត្រនេះទៀតបាទយើងវាយវាខាងនេះបាទវាយមួយចេញបាទវាយចេញបានណាទលាវាបាទហើយនេះមើលយ៉ាត់ដកចេញបាទមានសួរវាណា បាទថ្ងៃមុនខ្ញុំថតវីដេអូបង្ហាញដែរបាទសរុញហ្នឹងបាទអត់តាក់បុកដែរបាទបាទសវារុញវល់ធម្មតាតែអត់បុកដោយសារវាអត់ចូលតង់អេមអូខេដោះកលឹះបន្តិចអញ្ចឹងត្រូវការបច្ចេកទេសបន្តិចបាទតែចូលការដោះឲ្យដាក់វិញខ្លះដោះចេញយីបាទគាត់នៅបដាងមើលសាច់កាវាស៊ីនវាជាតិហ្មងបាទអញ្ចឹងនេះវាមានរសមានអីវាណាបាទរសនេះយើងដកបានទេហើយវាមានកស៊ូក្រោមបាទហើយអានេះគឺសំណុំផ្នែកតួតារាខាងមុខអញ្ចឹងជួនកាលវាអាចមានប្រេះបាទជួនកាលណាបុកកះអ្នកខ្លាំងអ្នកបកែបុកការ៉ូបុកជាងបុកអីប្រើផ្លែដាប់គឺហ่ะបាទត្រៀមអាយ៉ានេះហើយបាទបុកខ្លាំងពេកគឺខ្លាំងពេកគឺអាយ៉ានេះហើយបាទហើយយើងបុកវាតាមតាណាដេញដេញតិចតិចតាមតាណាអីទេបុកជាប់ហើយគឺប្រឹងគឺអាយ៉ាប្រអប់នេះហើយប្រអប់ហ្នឹងវាមិនថ្លៃហ្មងដែរទេប៉ុន្តែវាមានអីវាខូចខាតរបស់ណាអញ្ចឹងប្រាប់តិចទៅបាទឲ្យដឹងពីមូលហេតុហេតុអីបានវាបែកប្រអប់ហេតុអីបានវាអស់ម្ញងនេះបាទនេះម្ញងម្ញងនេះតាក់មួយស្នូលនេះម្ញងនេះបាទស្នូលហ្នឹងហេតុអីបានវាវិលទៅអូសបាននេះបាទតាក់ហ្នឹងបាទនេះតាក់ហ្នឹងឲ្យអូសវាមកហើយមានកែងកន្លែងនេះមានបដាងកន្លែងនេះទៀតបាទដាក់ចូលបដាងអង្គុញមកអង្គុញហ្នឹងវាមានកលៈរបស់វាទៀតនេះនេះឃើញទេលក្ខណៈស្នូលអូសម្ញងនេះមកបាទវាវិលឃើញទេបាទវិលទៅអង្គុញហ្នឹងគឺវាចុះឡើងហ្នឹងហៅថាអង្គុញចុយអនុធ្លាក់បាត់